ទីផ្សាររថយន្តរបស់ក្រុមហ៊ុនអាឡឺម៉ង់ធំធំពីរកាន់តែយ៉ាប់យ៉ឺនដោយសារការវាយលុករបស់រថយន្តអគ្គិសនីទីផ្សាររថយន្តអាឡឺម៉ង់ធំធំពីរគឺ Volkswagen និង Audi កំពុងតែថិតក្រោមសម្ពាធគណៈដឹកការលក់នៅចិនធ្លាក់ចុះនៅត្រីមាសទី2ឆ្នាំ2024នេះក្រោយពេលដែលស្ថិតិនៃការលក់នៅទីផ្សារចិនបង្ហាញលទ្ធផលមិនសូវល្អភ្លាមក្រុមហ៊ុន Volkswagen បានទម្លាក់ការព្យាករណ៍នៃប្រាក់ចំណេញប្រចាំឆ្នាំពី7ទៅ 7.5% មកនៅត្រឹមពី 6.5 ទៅ 7% ស្របពេលដែលក្រុមហ៊ុន Audi កំពុងតែពិចារណាបិទរោងចក្រនៅទីក្រុង Brussels ដែលមានបុគ្គលិកដល់ទៅ 3,000 នាក់នេះបញ្ជាក់តាមការចុះផ្សាយដោយសារមានអន្តរជាតិធំធំជាច្រើនភាគហ៊ុនរបស់ក្រុមហ៊ុនផលិតរថយន្ត Volkswagenបានធ្លាក់ចុះកាលពីថ្ងៃពុធបន្ទាប់ពីការព្រមានអំពីការធ្លាក់ចុះនៃប្រាក់ចំណេញនិងដោយសារតែព្រមានអំពីការពិចារណាបិទរោងចក្រផលិតរថយន្ត Audi នៅទីក្រុង Brussels ក្រុមហ៊ុន Volkswagen បានអះអាងថាបរិមាណនៃការចែកចាយរថយន្តដែលរត់ដោយប្រព័ន្ធមេកានិកចំហេះនៅក្នុងប្រទេសចិនបានធ្លាក់ចុះរហូតដល់ទៅ 20% ស្របពេលដែលប្រទេសចិនកំពុងដាក់គោលដៅឆ្ពោះទៅរកទីផ្សាររថយន្តអគ្គិសនីក្រុមហ៊ុន Volkswagen បាននិយាយថាខ្លួនកំពុងតែប្រឈមមុខនឹងការប្រកួតប្រជែងដ៏លំបាកនៅក្នុងទីផ្សារប្រទេសចិនស្របពេលដែលក្រុមហ៊ុននៅក្នុងស្រុកមួយចំនួនបានសម្រេចទម្លាក់ថ្លៃរហូតដល់ទៅ 50% ឯណោះនៅក្នុងស្ថានភាពបែបនេះក្រុមហ៊ុនបានបន្ទាបកម្រិតនៃការព្យាករណ៍អំពីប្រាក់ចំណេញប្រចាំឆ្នាំ2024ពី 7 ទៅ 7.5% មកនៅត្រឹមពី 6.5 ទៅ 7% ប៉ុណ្ណោះហើយបាននិយាយថាម៉ាកយីហោ Audi កំពុងពិចារណាបិទរោងចក្រនៅទីក្រុង Brussels ដែលមានបុគ្គលិកប្រហែល 3,000 នាក់ដោយសារតែតម្រូវការទាបសម្រាប់រថយន្តអគ្គិសនីកម្រិតខ្ពស់របស់ខ្លួនក្រុមហ៊ុន Volkswagen បានបង្កើតឡើងតាំងពីឆ្នាំ1937ហើយបានកសាងយីហោរថយន្តនេះក្លាយជារថយន្តដ៏ល្បីមួយនៅលើពិភពលោកខណៈដែល Audiជាយីហោរថយន្តប្រណិតមួយដែលបង្កើតឡើងក្នុងឆ្នាំ1909ហើយបានរួមបញ្ចូលជាមួយនឹង Volkswagen កាលពីឆ្នាំ1969